ស្ដាប់ហើយស្ទើរគាំងបេះដូងប្ដូរពីខែក្រោយទៅជាតិក្រោយវិញវីរៈកងទ័ពវីកក្កដាបានពលីជីវិតបាត់ទៅហើយនៅក្នុងសមរភូមិមុខប្រាសាទតាក្របីកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2025នៅក្នុងវ័យ20ឆ្នាំសម្ដីចុងក្រោយខណៈពេលកំពុងធ្វើម្ហូបស្រែកប្រាប់មហាជនទាំងសប្បាយចិត្តថាខែក្រោយភ្ជាប់ពាក្យហើយឮពាក្យមួយឃ្លានេះធ្វើឲ្យគ្រប់គ្នាពោលទាំងទឹកភ្នែកថាខ្លោចផ្សាណាស់ឯណាទៅពាក្យសន្យាថាខែក្រោយភ្ជាប់ពាក្យខ្វះតែមួយខែទៀតប្ដូរឈ្មោះពីសង្សារមកជាគូដណ្ដឹងហើយចុងក្រោយបានត្រឹមតែសម្លឹងរូបថតចែខ្លោចចិត្តណាស់ហៅឲ្យញ៉ាំបាយថាអត់ញ៉ាំទេចាំញ៉ាំនៅមុខនេះហើយអត់ព្រមដើរទៅណាសោះប្ដូរពីខែក្រោយទៅជាតិក្រោយវិញនេះគឺជាព័ត៌មានដ៏សោកសៅមួយដែលវរៈកងទ័ពកម្ពុជាវីកក្កដាបានពលីជីវិតនៅក្នុងសមរភូមិមុខប្រាសាទតាក្របីកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2025នៅក្នុងវ័យ20ឆ្នាំដែលធ្វើឲ្យនារីដែលជាគូស្នេហ៍បានត្រឹមតែសម្រក់ទឹកភ្នែកសម្លឹងរូបថតពោលពាក្យទាំងខ្លោចចិត្តយោធាថៃកាន់តែគ្មានមនុស្សធម៌ក្របបែកដែលយោធាថៃប្រើយន្តហោះ F16 មកទម្លាក់គឺនៅក្បែរជំរំជនភៀសឹកនៅក្នុងស្រុកស្រីស្នំខេត្តសៀមរាបនៅព្រឹកថ្ងៃទី15ខែធ្នូឆ្នាំ2025នេះក្រសួងការពារជាតិបានជូនដំណឹងស្ដីពីស្ថានភាពនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃករណីយោធាថៃបានបន្តធ្វើសកម្មភាពវាយប្រហារមកលើកម្ពុជាក្នុងនោះក្រសួងការពារជាតិបានបញ្ជាក់ឲ្យដឹងថាយោធាថៃបានបន្តធ្វើសកម្មភាពវាយប្រហារមកលើកម្ពុជានៅយុទ្ធភូមិភាគទី4នៅក្នុងភូមិសាស្ត្រព្រំប្រទល់ស្រុកស្រីស្នំខេត្តសៀមរាបដោយនៅវេលាម៉ោង10ព្រឹកយោធាថៃបានពង្រីកសមរភូមិបាការបាញ់ប្រហារយ៉ាងកម្រោលដោយប្រើប្រាស់យន្តហោះចម្បាំង F16 ទម្លាក់គ្រាប់បែកចំនួន2គ្រាប់ក្បែរជំរំជនភៀសឹកនៅក្នុងភូមិសាស្ត្រស្រុកស្រីស្នំខេត្តសៀមរាបខាងក្រោមនេះជាពេលវេលាដែលយោធាថៃបានបន្តធ្វើសកម្មភាពវាយប្រហារមកលើកម្ពុជានៅវេលាម៉ោង18នាទីយោធាថៃបានប្រើប្រាស់យន្តហោះ F16 ទម្លាក់មួយគ្រាប់នៅភូមិសាស្ត្រស្ពានអូជីកនៃព្រំប្រទល់ស្រុកស្រីស្នំខេត្តសៀមរាបនៅម៉ោង10:11នាទីយោធាថៃបានប្រើប្រាស់យន្តហោះ F16 ទម្លាក់មួយគ្រាប់នៅភូមិសាស្ត្រស្ពានអូជីកនៃព្រំប្រទល់ស្រុកស្រីស្នំខេត្តសៀមរាបនេះគឺជាព័ត៌មានដែលបានផ្សព្វផ្សាយដោយក្រសួងការពារជាតិនៅព្រឹកថ្ងៃទី15ខែធ្នូឆ្នាំ2025តែបានជូនដំណឹងអំពីស្ថានភាពនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃករណីយោធាថៃបានបន្តធ្វើសកម្មភាពវាយប្រហារមកលើកម្ពុជាជាបន្តបន្ទាប់នេះគឺជាសកម្មភាពអមនុស្សធម៌មួយរបស់កងទ័ពថៃដែលបានប្រើប្រាស់យន្តហោះ F16 ដើម្បីទម្លាក់មិនរើសទីកន្លែងមិនរើសទីតាំងមិនថាទីតាំងជនស៊ីវិលឬក៏ទីតាំងយោធានោះទេ